안녕하세요 ថ្ងៃនេះយើងមកតមេរៀនយើងទៀតឥឡូវយើងចូលមកដល់ចំណុចទី1ចំណុចទី1គឺនិយាយថា다음 사람들은 직업이 뭐예요 តាមនោះទាំងអស់នេះមានមុខរបរជាអ្វី 어느 나라 사람이에요 ហើយតើពួកគេជាជនជាតិអ្វីចឹងនៅក្នុងកន្លងខាងក្រោមគេថា 박슬기는 초등학생이에요 박슬기는 초등학생이에요 ចឹងផាក់ស៊ូគីហ្នឹងគឺជាសិស្សសាលាបឋមសិក្សាហើយប្រយោគខាងក្រោម 박슬기는 한국 사람이에요 ចឹងផាក់ស៊ូគីហ្នឹងគឺជាជនជាតិកូរ៉េកន្លែង 초등학생 គឺសិស្សសាលាបឋមសិក្សាចឹងផាក់ស៊ូគីហ្នឹងគាត់ឈ្មោះផាក់ស៊ូគីហើយ 초등학생 សិស្សបឋមសិក្សា한국 사람 ជនជាតិកូរ៉េហើយចំណុចលេខ1ខាងក្រោមគាត់ឈ្មោះរ៉ាមីនហើយគាត់ជា학생 ជាសិស្ស 이집트 사람 គឺជនជាតិអេស៊ីបចំណែកឯលេខ2ឈ្មោះគាត់ឈ្មោះអាន់ចាឡាអាន់ជេឡាហើយគឺជា회사원 បុគ្គលិកក្រុមហ៊ុន 필리핀 사람 គឺជនជាតិហ្វីលីពីនហើយចំណុច3រ៉ាហ៊ឺម៉ានគាត់ឈ្មោះហារុម៉ាន 공장 직원 បុគ្គលិករោងចក្រ 방글라데시 사람 ជនជាតិបង់ក្លាដេសអញ្ចឹងក្នុង3ចំណុចខាងក្រោមហ្នឹងគេឲ្យយើងបង្កើតជាប្រយោគដោយចំណុចខាងលើឲ្យជាប្រយោគនៅក្នុងកន្លងដោយចំណុចខាងលើអញ្ចឹងយើងចូលដល់មួយទំព័រទៀតចឹងគេឲ្យយើងបង្កើតដោយចំណុចខាងលើអញ្ចឹងទី1ចំណុចទី1រ៉ាមីនអញ្ចឹងរ៉ាមីនគេឲ្យយើងបង្កើតជាប្រយោគ 라민은 학생이에요 សាវេយ្យាករណ៍យើងរៀនអំពីអ៊ឺននឿនអញ្ចឹងគេឲ្យយើងប្រើអ៊ឺននឿននិង 이에요 និង 예요 ដែលគឺជាវេយ្យាករណ៍យើងបានរៀនហើយហើយ 라민은 이집트 사람이에요 អញ្ចឹងរ៉ាមីនគឺជនជាតិអេស៊ីបចំណែកចំណុច2 안젤라는 ដោយសារអត់ជើងយើងប្រើមួយ 는 회사원이에요 ចឹងអាន់ជេឡានឹងគឺជាបុគ្គលិកក្រុមហ៊ុនហើយប្រយោគបន្ទាប់ 안젤라는 필리핀 사람이에요 ចឹងអាន់ជេឡានឹងគឺជាជនជាតិហ្វីលីពីនចំណុចលេខ3លេខ3ហ្នឹង 라흐만은 공장 직원이에요 ចឹងហារុម៉ាន់នឹងគឺជាបុគ្គលិករោងចក្រប្រយោគបន្ទាប់ 라흐만은 방글라데시 사람이에요 ចឹងហារុម៉ាន់គឺជាជនជាតិបង់ក្លាដេសចឹងយើងចូលចំណុចបន្ទាប់ទៀតចំណុចបន្ទាប់គឺជាចំណុចវិសន្ទនាដែលចំណុចទី1គេចំណុចទី1គេនិយាយអំពី 교실에서 후엔 씨와 안젤라 씨가 인사해요 គេថាហ៊ូអែនហើយនិងអាន់ជេឡានិយាយស្វាគមន៍គ្នានៅក្នុងថ្នាក់រៀន 다음과 같이 이야기해 보세요 សូមនិយាយដូចខាងក្រោម។ ចឹង 후엔 គេបាននិយាយថា 안녕하세요. 저는 후엔이에요. សួស្តីខ្ញុំឈ្មោះ 후엔 ហើយ 안젤라 បានឆ្លើយថា 네, 안녕하세요. 저는 안젤라예요. អាន់ជេឡាក៏បានឆ្លើយថាចាសួស្តីខ្ញុំឈ្មោះអាន់ជេឡាហើយហ៊ូអែនគេសួរហើយហ៊ូអែនក៏បានសួរបន្តទៀត 안젤라 씨는 어느 나라에서 왔어요? 안젤라 씨는 어느 나라에서 왔어요? អាន់ជេឡាតើអ្នកមកពីប្រទេសណាដែរណាប្រទេសហើយអាន់ជេឡាបានឆ្លើយ 필리핀에서 왔어요. ខ្ញុំបានមកពីប្រទេសភីលីពីនចឹងហ៊ូអែនបាននិយាយទៀតថា 안젤라 씨 កញ្ញាអាន់ជេឡា 만나서 반가워요. រីករាយណាស់ដែលបានជួបបាទពាក្យថា 씨 នេះគឺជាកញ្ញាឬក៏លោកហើយពាក្យ 만나서 반갑습니다 ហ្នឹង 반가워요 ហ្នឹងរីករាយណាស់ដែលបានជួបឬរីករាយណាស់ដែលបានស្គាល់យើងចូលដល់ចំណុចបន្តទៀតចំណុចបន្តគឺនិយាយអំពី 읽기와 쓰기 ការអានហើយនិងការសរសេរចឹងចំណុចទី1 다음은 글을 읽고 질문에 답해보세요. គេថាសូមអានអត្ថបទខាងក្រោមហើយឆ្លើយនឹងសំណួរចឹងអត្ថបទយើងមាននេះរូប 제이슨 맥케 미국 뉴욕 영어 선생님 គាត់ឈ្មោះ 제이슨 맥케 ហើយគឺជារស់នៅសហរដ្ឋអាមេរិកនិងទីក្រុងញូវយ៉កហើយគាត់គឺជាគ្រូភាសាអង់គ្លេសតែគាត់បាននិយាយ 안녕하세요. ជំរាបសួរ 저는 최이슨이에요. ខ្ញុំឈ្មោះ 최이슨 미국 뉴욕에서 왔어요. ខ្ញុំមកពីទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិក 저는 영어 선생님이에요. ហើយខ្ញុំគឺជាគ្រូភាសាអង់គ្លេស 만나서 반가워요. រីករាយណាស់ដែលបានជួបដែលបានឬក៏រីករាយណាស់ដែលបានស្គាល់ឥឡូវយើងមើលចំណុចខាងក្រោមចំណុចទី1គេសួរថា 최이슨 씨는 미국에서 왔어요? គេសួរថាតើលោក 최이슨 នឹងគឺមកពីសហរដ្ឋអាមេរិកឬចឹងចម្លើយមានពីរមានបាទហើយនឹងទេចឹងគាត់មកពីណាយើងមើលប្រយោគយើងចឹងគាត់មកពី 미국 ចឹងចម្លើយ 네 ហើយសំណួរទី2 최이슨 씨는 학생이에요? តើ 최이슨 នឹងគឺជាសិស្សឬចឹងចម្លើយមានពីរ 네 아니요. ចឹងគាត់យើងមើលខាងលើមកគាត់គឺជា 영어 선생님이에요. ចឹងគាត់គឺជាគ្រូបង្រៀនភាសាអង់គ្លេសចឹងវាមិនមែនជាសិស្សគាត់មិនមែនជាសិស្សទេយើងយក 아니요 아니요. សំណួរទី3 최승 씨는 한국어 선생님이에요? តើឆេសឺនឹងតើលោកឆេសឺនឹងគឺជាគ្រូបង្រៀនភាសាកូរ៉េឬចឹងយើងអានមិញហើយគាត់ជាគ្រូបង្រៀនភាសាអង់គ្លេសអញ្ចឹងយើងឆ្លើយថា 아니요. ចឹងយើងចូល 아니요. យើងចូលចំណុចបន្តទៀតឥឡូវយើងមកដល់ចំណុចបន្តទៀតគឺចំណុចនេះគេនិយាយអំពី 문화와 정보 វប្បធម៌និងព័ត៌មានចឹងខាងក្រោមនេះគេនិយាយថា한국의 인사말 1 ភាសាគោរពស្វាគមន៍របស់កូរ៉េចឹងប្រយោគទី1គេនិយាយថា한국 사람들은 만날 때 어떻게 인사해요? តើជនជាតិកូរ៉េទាំងអស់ហ្នឹងពេលបានជួបគ្នាតើគេធ្វើការគោរពគ្នាយ៉ាងដូចម្ដេចប្រយោគទី2 한국 사람들은 헤어질 때 어떻게 인사해요? ហើយជនជាតិកូរ៉េទាំងអស់ហ្នឹងពេលដែលបែកគ្នាតើគេធ្វើការគោរពយ៉ាងដូចម្ដេចចំណុចទី3 여러분 고향에서는 어떻게 인사해요? តើអ្នកទាំងអស់គ្នានៅឯស្រុកកំណើតអ្នកទាំងអស់គ្នាគេធ្វើការគោរពយ៉ាងដូចម្ដេចដែរ 고향 ហ្នឹងស្រុកកំណើត 헤어질 ហ្នឹងបែកថាបែកគ្នាលាគ្នាអញ្ចឹងហើយតម្រងវេយ្យាករណ៍ 을 때 ហ្នឹងពេលរី 을 때 នេះពេល 만날 때 ពេលជួបនេះយើងមើលទៅ안녕하세요 ខាងប្រុសគេ 안녕 គេចាស់ជាងគេងក់ក្បាលបន្តិចយើងក្មេងជាងយើងងក់ក្បាលរាងខ្លាំងបន្តិចមកហើយកាលណាគេថា처음 뵙겠습니다 រីករាយណាស់ដែលបានជួបអ្នកអចំណុចពណ៌ទឹកក្រូចនេះគេនិយាយថា만날 때 어떻게 인사해요? ពេលជួបគ្នាតើអ្នកស្វាគមន៍គ្នាយ៉ាងដូចម្ដេចយើងទៅចំណុចបន្តទៀតចំណុចបន្តគេនិយាយគេក្នុងកន្លងពលលើនោះគេនិយាយថាអេ헤어질 때 어떻게 인사해요? ពេលបែកគ្នាតើអ្នកនិយាយលាគ្នាយ៉ាងដូចម្ដេចចឹងមើលយើងមើលរូបភាពខាងស្រីនេះគេនិយាយថា안녕히 계세요 ចឹង안녕히 계세요 ហ្នឹងមានន័យថាលាហើយសម្រាប់អ្នកដែលទៅអ្នកដែលយើងដើរចេញទៅយើងនិយាយថា안녕히 계세요 ហើយអ្នកនៅគេនិយាយថា안녕히 가세요 គេលាហើយដូចគ្នាមានន័យចឹងបើយើងជាមិត្តភក្តិស្និទ្ធស្នាលគេនិយាយថា안녕 ហើយចំណុចខាងក្រោមនេះ다른 나라는 어떻게 인사해요? តើមនុស្សនៅប្រទេសផ្សេងផ្សេងស្វាគមន៍គ្នាយ៉ាងដូចម្ដេចដែរចឹងចំណុចនេះចប់យើងទៅចំណុចបន្តទៀតចុងបញ្ចប់គឺយើងរៀនពាក្យ 어휘 ពាក្យ 어휘 នេះពាក្យចឹងពាក្យនៅក្នុងមេរៀនទី1របស់យើងមានពាក្យទី1 이름 ប្រែថាឈ្មោះពាក្យទី2 직업 ប្រែថាការងារឬក៏មុខរបរពាក្យទី3 국적 សញ្ជាតិពាក្យទី4 어느 ប្រែថាមួយណាពាក្យទីបន្ទាប់ 나라 ប្រែថាប្រទេសពាក្យបន្ទាប់ទៀត 중국 ប្រែថាចិនពាក្យបន្ទាប់ទៀត 방글라데시 បង់ក្លាដេសពាក្យបន្ទាប់ទៀតមាន 선생님 គ្រូពាក្យបន្តទៀត 회사원 ប្រែថាបុគ្គលិកក្រុមហ៊ុន។ បន្តទៀត 영어 강사 영어 강사 ប្រែថាគ្រូភាសាអង់គ្លេសពាក្យបន្តទៀត 학생 ប្រែថាសិស្សហើយពាក្យខាងក្រោមទៀត 사람 ប្រែថាមនុស្សពាក្យបន្តទៀត 한국 ប្រែថាកូរ៉េពាក្យបន្តទៀត ហ្វីលីពីនហ្វីលីពីន 미국 សហរដ្ឋអាមេរិក អ៊ីជីបធឺប្រែថាប្រទេសអេស៊ីប 공장 직원 ប្រែថាកម្មកររោងចក្រ 판매원 ប្រែថាអ្នកលក់ 주부 ប្រែថាស្ត្រីមេផ្ទះ 초등학생 ប្រែថាសិស្សបឋមសិក្សា 뉴욕 ប្រែថាញូវយ៉ក 영어 ប្រែថាភាសាអង់គ្លេសហើយ 한국어 ពាក្យចុងក្រោយប្រែថាភាសាកូរ៉េចឹងមេរៀនទី1របស់យើងចប់តែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានក៏ដូចជាការចុច Subscribe 감사합니다.